លីកបហងរតីហេតនិងសូមទៀនម្ចាស់អ្នកយល់ច្បាស់ធវិនៃសត្វសង្ឃនីមន្តឆ្នៃសំដែងញងសូមអនុមោទនាខ្ញុំព្រះអង្គសូមនមស្ការចំពោះគុណនៃព្រះត្រៃរតន៍ដោយសេចក្តីគោរពមុនលើសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះថេរានុថេរៈគ្រប់ព្រះអង្គជាពិសេសបកូនាម្ចាស់ដែលរួមសម្តែងធម្មវិសេសទេសនាក្នុងថ្ងៃនេះនិងព្រះអង្គគ្រប់ព្រះអង្គដោយសេចក្តីគោរពសូមចម្រើនពរអាចដំទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាសូមចម្រើនពរអាចដំរដ្ឋលេខាធិការលោករដ្ឋលេខាធិការលោកជំទាវញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីរាប់អាននីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមនៃក្រសួងធម្មការនិងសាសនាដែលផ្ដួចផ្ដើមឡើងដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតដែលដឹកនាំធ្វើដោយរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាហើយជាកិច្ចបន្តនេះទៀតគឺនឹងដោះស្រាយនៅសំណួរចំនួន2ព្រមទាំងធ្វើនៅនិគមវចនៈគឺការសម្ដែងរួមសេចក្តីជាចុងក្រោយនៃធម្មវិសេសទេសនាក្នុងថ្ងៃនេះមានសំណួរលើកឡើងបានសួរថាតើការបូជាអមិសទទួលបានផលយ៉ាងណាខ្លះនៅក្នុងព្រះពុទ្ធសាសនាឬក៏ឲ្យតែបូជាអមិសនោះសុទ្ធតែទទួលបានផលដូចគ្នាទាំងអស់ឬយ៉ាងណាអ្នកញោមស្ដាប់សំណួរនឹងបានទេអ្នកសួរចង់សួរថាឲ្យតែបូជាឲ្យតែធ្វើទានសុទ្ធតែបានផលទាំងអស់ហ่ะសំណួរសួរថាអញ្ចឹងយល់បានព្រោះតើការធ្វើទានទាំងអស់នោះសុទ្ធតែបានផលមកវិញគ្រប់គ្នាតែអញ្ចឹងឬក៏មានទានខ្លះមិនបានផលដែរញាតិញោមមានធ្លាប់បានសួររឿងហ្នឹងទេហើយសំណួរទី2សួរថាតើបរិស័ទនិងយុវជនគួរធ្វើខ្លួនយ៉ាងណាខ្លះដើម្បីឲ្យខ្លួនមិនធ្ងន់ក្នុងអាមិសហើយឲ្យធ្ងន់ក្នុងព្រះសទ្ធម្មនេះសំណួរ2ដែលសួរនៅក្នុងវេលាគ្រានេះសំណួរទី1សួរថា
គ្រប់ការបូជាថ្វាយទៀនទាំងអស់សិតតំណមមកនៅអានិសង្ឃឬយ៉ាងដូចម្តេចសំណួរទី2តើបរិស័ទក្នុងទីនេះគឺសំណួរនឹងអ្នកសួរចង់សួរថាតើពុទ្ធបរិស័ទគួរធ្វើខ្លួនយ៉ាងម៉េចឲ្យធ្ងន់នៅក្នុងព្រះធម៌ជាពិសេសយុវជនដែលជាទំពាំងស្នងឫស្សីនៅក្នុងការថែរក្សាប្រទេសជាតិវប្បធម៌សាសនាអីទាំងអស់ហ្នឹងគួរធ្វើខ្លួនយ៉ាងដូចម្តេចដើម្បីឲ្យខ្លួននឹងធ្ងន់នៅក្នុងព្រះធម៌មានន័យថាខ្លួននឹងមានបញ្ញាជាអ្នកធ្វើរឿងដែលត្រូវធ្វើរឿងដែលល្អរឿងដែលនាំមកនូវប្រយោជន៍អញ្ចឹងចម្រើនពរសំណួរទី1អស់លោកពុទ្ធបរិស័ទមានទានការថ្វាយទានក្នុងព្រះពុទ្ធសាសនាហ្នឹងគឺព្រះដែលមានប្រភពហ្នឹងត្រាស់សម្ដែងថាប្រសិនណាបរិស័ទយល់អំពីអានិសង្ឃនៃការថ្វាយទានដូចដែលតថាគាត់យល់នឹងបុគ្គលនោះនឹងមិនហ៊ានបរិភោគអាហារនឹងមុននឹងការធ្វើទានដែរលោកចង់បញ្យល់ថាបើសិនជាមនុស្សញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងយល់ពីអានិសង្ឃនៃការឲ្យទាននឹងដូចព្រះលោកយល់យើងមិនហ៊ានបរិភោគអាហារនឹងមុននឹងយើងបានធ្វើទានដែរចឹងមានន័យថាការឲ្យទាននឹងគឺមានអានិសង្ឃនឹងក្រៃលែងសម្បើមកជាការសង្គ្រោះជាការអនុគ្រោះជាការយោគយល់ជាការសណ្ដោះរវាងមនុស្សលោកនិងមនុស្សលោករវាងគ្នានិងគ្នានឹងសម្ដែងមួយដែលខ្លីដូចជាព្រះអង្គត្រាស់សម្ដែងថាការឲ្យនៅសម្ពុតឈ្មោះថាឲ្យពួរសម្បល់ណាថ្វាយជីវរដល់ភិក្ខុសង្ឃបានមកវិញចិត្តនឹងជ្រះថ្លាលះនៅមច្ឆរិយាហើយអានិសង្ឃនៃការថ្វាយអមិសទានគឺជ័យវរៈទាននឹងបានមកវិញនៅពួរសម្បល់ល្អពួរសម្បល់ល្អនឹងស្អាតនឹងវាមិនមានរោគអញ្ចឹងបានមានអ្នកខ្លះកើតមកនឹងអត់រោគណារោគដែររោគតិចអ្នកខ្លះកើតមកឈឺរហូតតាំងពីកើតភ្លាមឈឺរហូតប៉ុន្តែมันងាយស្លាប់ទៅឈឺនេះឈឺប៉ុន្តែมันស្លាប់ណាអ្នកខ្លះចង់ស្លាប់នឹងมันស្លាប់มันបានទៅទៀតมันងាយនឹងស្លាប់បានទេអ្នកខ្លះมันចង់នឹងទៅទៅភ្លាមអីវាមានហេតុដើមនៃរឿងអស់ទៅនឹងប៉ុន្តែមានទៀន6ប្រភេទដែលឲ្យទៅហើយអត់បានផលញាតិញោមចាំស្ដាប់ហើយគិតមើលធ្លាប់ឲ្យទៀនប្រភេទអញ្ចឹងទេទៀនទី1ឲ្យរូបគំនូរដែលនាំមកនៅការកើតឡើងនៃកាមកាមរាគៈគំនូរណាដែលមិនឲ្យទៅនាំនៅសក្តិជ្រះថ្លាទៅដូចរូបចឹងចឹងហីសិននាំមកនៅសក្តិជ្រះថ្លារូបខ្លះមនុស្សគ្រាន់តែឃើញហ្នឹងកើតរឿងទៅផ្ដេសទៅផ្ដាស់តាមរងឃើញណាណាហើយពេលខ្លះទៀតអាត្មាមើលឃើញសម័យបច្ចុប្បន្នអស់លោកមួយចំនួនដែលគាត់លេងបណ្ដាញសង្គមព័ត៌មានអីតាមប្រព័ន្ធអ៊ីនធឺណិតអីហ្នឹងជួនកាលมันបាននាំមកនៅប្រយោជន៍ទេនាំនៅហឹង្សានាំមកនៅទុះណារូបដែលมันកប់3រូបដែលมันកប់3ហ្នឹងគឺរូបដែលនាំឲ្យតម្រេចរូបហ្នឹងមិនន
មិនបានអានិសង្ឃទេគឺថាឲ្យរូបនឹងមួយទៅដូចជាតិនឹងដូចជាវាដូចជាមិនសូវសុខសบายរឿងហ្នឹងចឹងឲ្យមួយទៅជាតិក្រោយសុខសบายបានផលទេហេញាតិញោមរូបគំនូដែលនាំឲ្យកើតតម្រេចទី2ឲ្យតន្ត្រីណាឲ្យតន្ត្រីតន្ត្រីដែលនាំឲ្យវឹកវរនាំឲ្យច្បូកច្បល់គេហៅឲ្យបាសັດដូចដឹកគោញីពីស៊ីគោឈ្មោលឯងតិញ្ញញោមណាមានបាគោទៅបានបនមួយខែមួយខែទៅឯងគេមិនអត់ទេអត់មានបានបនបានអីទេរឿងហ្នឹងញាតញោមណាញាតជាផ្សេងញាតញោមសបោរឿងគោល្អល្អហ្នឹងណាទី5នោះឲ្យទឹកសវឹងហ្នឹងក៏អត់បានផលអីទេអត់មានផលទេមានតែទោសឲ្យអ្នកណាឲ្យទឹកសវឹងដល់អ្នកណាទោសដល់អ្នកនោះណាជួនកាលអ្នកនោះផឹកសវឹងលេងស្គាល់អ្នកឲ្យនឹងទៀតណារត់រួចមួយនឹងបថៅកបិតនឹងចែកជើងគ្នាព្រាតឃើញពរមានចោះរហូតទោសនៃការឲ្យទឹកសវឹងនឹងទី6ដឹកនាំបរោះស្ត្រីឲ្យបានគ្នាអានឹងក៏មានផលអីដែរมันบ้านบนมันบ้านអីទេណារឿងដឹកនាំជាសាឲ្យប្របាក់ស្ដាប់បន្តិចគេថាធ្វើមេដាច់ធ្វើមេកធាអីនោះអានោះមិនបានបនទេអញ្ចឹង6យ៉ាងទៀន6យ៉ាងនេះពុទ្ធបរិស័ទមិនបានអានិសង្ឡើយញ៉ាំព្រោះញ៉ាំខ្ញុំចាំហើយប៉ុណ្ណោះចាំហើយណាហើយបច្ចៈរឿងនឹងបន្តិចទៀតមុនភ្លើងដាច់ណាអាត្មាសង្កេតឃើញបរិស័ទយើងត្នេះមួយឃើញលោកចូលគំនូពុទ្ធបរិស័ទភិកច្រើនខ្លាចគំនូកលែងគេខ្លាចគំនូបរិនិព្វានរបស់ព្រះអង្គណាតាំងគូកលែងណាមគូកលែងព្រះអង្គសុគតភិកច្រើនគំនូនឹងពុទ្ធបរិស័ទដូចមិនចង់ហ៊ានយល់ហ្មងណាណាញាតិញោមมันអីដល់ប៉ុណ្ណឹងទេណារូបគំនូរហ្នឹងគឺនិយាយអំពីដំណើរជីវិតចុងក្រោយរបស់ព្រះដ៏មានប្រភិកក្នុងគំនូរហ្នឹងវាគ្មានបង្កប់ទៅដោយហុងស៊ុយហុងអីទេវាគ្មានទេណាកុំទៅខ្លាចអ្នកខ្លះថាអូមិនយល់ទេព្រះអង្គបើយល់កន្លែងប្រសូតយល់កន្លែងត្រាស់ដឹងអីទៅយល់កន្លែងប្រេតនិព្វានហ្នឹងដូចមិនទេឃើញតែភ្លើងគប់សោះហើយណាណាអញ្ចឹងគំនូដែលនាំឲ្យកើតការសង្វេគហ្នឹងវានាំមកនៅផលដល់ក្រៃលេងលើកលែងតែគំនូហ្នឹងនាំមកនៅរាគៈញាតិញោមស្ដាប់បានហើយប៉ុណ្ណោះហ្នឹងហើយហើយថ្ងៃហ្នឹងដឹងតែចិត្តមិនដោយសារភ្លើងវាដាច់ច្រើនផងអីផងហើយមិនទៅមុខទៀតទេណាខ្លាចភ្លើងដាច់អញ្ចឹងប្រគេនបុណ្យកុសល
ពោះព្រះធម្មតិកាចារទាំងពីរព្រះអង្គប្រគល់ណាម្ចាស់ហើយជូនបុណ្យកុសលអាដាមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការសាសនាលោកជំទាវអាដាមទាំងអស់ហើយដែលបានចេញចូលរួមស្ដាប់ព្រះធម៌ទេសនាក្នុងថ្ងៃនេះនឹងបានคลายជាប្រទីបនឹងជាទំនុកទុកចិត្តដល់ក្រៃលែងនឹងជាជំនួយកម្លាំងស្មារតីទាំងកាយទាំងចិត្តទាំងអស់ពុទ្ធបរិស័ទទាំងអស់ប្រសងទាំងអស់យើងជួយអាដាមដើម្បីបានដឹកនាំក្រសួងធម្មការសាសនារបស់យើងនឹងជួយព្រះពុទ្ធសាសនាឲ្យបានរីកចម្រើននៅក្នុងព្រះជាណាចក្រកម្ពុជារបស់យើងសូមអនុមោទនាជូនអ្នកប្រាថ្នានៅក្តីសុខរួចផុតចាកទុក្ខផងទាំងឡាយគាត់បីសង់រួមនៅចិត្តកាយឲ្យវាចាំងឆ្ងាយចងរិទ្ធឆ្វាក់សត្វនេះក៏ឲ្យកើតចាំងស្លាប់ជាបន្តជួបភាពវឹកវរធោព្រះចោមខ្សានលោកតេបខ្លួនបានសុខអត់